ការកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែននេះគឺវាពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋរបស់យើងក៏ដូចជាប្រជាពលរដ្ឋដែលរស់នៅជុំវិញភូមិផងរបងជាមួយនៃប្រជាជនកម្ពុជាយើងនឹងផងដែរព្រោះថាមនុស្សយើងវាសំខាន់ណាស់ពាក់ព័ន្ធនឹងហេដ្ឋារចនាសម្ព័ន្ធនេះបើប្រសិនណាជាគ្មានផ្លូវទេការធ្វើដំណើររបស់យើងគឺវាពិតជាពិបាកយើងដឹងថាពាក់ព័ន្ធនឹងផ្លូវទឹកភ្លើងជាដើមនេះគឺវាសំខាន់ណាស់ប៉ុន្តែនេះគឺជាកំណត់ផ្ទុយផ្ដើមដំបូងមួយរបស់ប្រមុខរាជរដ្ឋាភិបាលអាណត្តិទី7យើងនេះដែលចង់កសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវប្រវត្តិព្រំដែននេះឲ្យវាបង្កឲ្យមានភាពងាយស្រួលដល់ប្រជាពលរដ្ឋធ្វើដំណើរទៅមើលឬក៏ទស្សនកិច្ចឬក៏កំសាន្តលំហែកាយហើយជាពិសេសគឺបានទៅឃើញតាមព្រំដែនឲ្យមានភាពងាយស្រួលព្រោះថាកន្លងមកយើងធ្វើដំណើរទៅតាមព្រំដែនគឺវាមានផលវិបាកខ្លះហើយងាយស្រួលខ្លះកន្លែងដែលបានអភិវឌ្ឍហើយគឺយើងទៅមកងាយស្រួលប៉ុន្តែកន្លែងដែលយើងមិនទាន់បានអភិវឌ្ឍគឺយើងពិបាកនឹងការធ្វើដំណើរអញ្ចឹងទាល់តែប្រជាពលរដ្ឋនឹងគឺគាត់មានឆន្ទៈលះបង់ខ្ពស់ណាស់ដែលគាត់ចង់ទៅឃើញព្រំដែននោះអញ្ចឹងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវប្រវត្តិព្រំដែននេះគឺវាពិតជាមានសារៈសំខាន់សម្រាប់ប្រជាជាតិរបស់យើងសម្រាប់ប្រទេសជាតិរបស់យើងសម្រាប់ប្រជាជនរបស់យើងដែលធ្វើឲ្យពួកគាត់ធ្វើដំណើរមានភាពងាយស្រួលបាទ